ខ្ញុំបាទសវណ្ណរិទ្ធីសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ទាំងក្នុងនិងក្រៅប្រទេសទាំងអស់ជាទីគោរពរាប់អានបាទសម្រាប់នាទីស្វែងយល់ពីភាសាបាលីខ្មែរបានវិលមកជួបប្រិយមិត្តសាជាថ្មីម្ដងទៀតហើយបាទជាដំបូងសូមជម្រាបសួរលោកចៅកាំងបាទជំរាបសួរបងសវណ្ណរិទ្ធីហើយក៏ជំរាបសួរបងប្អូនខ្មែរទាំងអស់ដែលបានស្ដាប់ការបកប្រែភាសាបាលីរបស់ខ្ញុំបាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីនៅសប្តាហ៍នេះលោកចៅកាំងនឹងមានភាសាបាលីខ្មែរមួយទៀតគឺជំវិញទៅនឹងពាក្យថាឈួតថាតើពាក្យថាឈួតមានអត្ថន័យនិងបរិបទបែបណានោះបន្តិចទៀតយើងនឹងនាំប្រិយមិត្តមកតាមដានស្ដាប់នៅការពន្យល់របស់លោកចៅកាំងជំវិញទៅនឹងពាក្យថាឈួតនេះប៉ុន្តែមុននឹងចូលធ្វើការបកស្រាយជំវិញទៅនឹងពាក្យឈួតជាដំបូងខ្ញុំចង់ឲ្យលោកចៅកាំងជួយបកស្រាយពន្យល់តាក់ទងទៅនឹងចម្ងល់របស់ប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍នៅឯប្រទេសបារាំងដែលលោកបានទូរស័ព្ទមកកាន់វិទ្យុខ្មែរប៉ុស្តិ៍ដើម្បីឲ្យលោកជួយបកស្រាយជុំវិញទៅនឹងការពីសប្តាហ៍មុននោះលោកចៅកាំងបាននិយាយពីអវតារឬក៏ព្រះអតិទេពរបស់សាសនាព្រហ្មញ្ញនឹងឃើញមានតែព្រះវិស្ណុព្រះឥសូរព្រះសិវៈព្រះនរាអញ្ចឹងហើយលោកបានឆ្ងល់ថាហេតុអ្វីបានជាមិនលឺនិយាយពីថាព្រះព្រហ្មព្រោះនៅក្នុងហ្នឹងយើងឃើញថាសាសនាព្រហ្មញ្ញគឺផ្ដើមឡើងដោយពាក្យថាព្រហ្មនឹងហើយហេតុអ្វីបានជាមិនមានលើកយកមកសិក្សាក៏ដូចជាពន្យល់ទៅដល់ប្រិយមិត្តថាស្អីគេថានរណាជាព្រះព្រហ្មនៅក្នុងសាសនាព្រហ្មញ្ញដែរនោះបាទសូមអញ្ជើញបាទអរគុណណាស់បានហើយក៏បានថ្លែងអរគុណចំពោះអ្នកបងប្អូនខ្មែរនៅប្រទេសបារាំងដែលបានឆ្ងល់បាទយើងមុននឹងបកប្រែយើងត្រូវបែងចែកសាសនាព្រះពុទ្ធហើយនិងសាសនាព្រហ្មញ្ញហ្នឹងឲ្យបានចែកដាច់នឹងគ្នាបាទយើងឃើញហើយសពថ្ងៃយើងបដោតអារម្មណ៍ទៅលើតែព្រះពុទ្ធសាមណគោតមអង្គទេបរិយាកាសពុទ្ធនៅក្នុងសម័យកាលដែលខ្មែរកាន់ព្រហ្មញ្ញសាសនាព្រះពុទ្ធសាមណគោតមមិនមានបាទនៅក្នុងទឹកដីរបស់យើងទេព្រះពុទ្ធគោតមមកយើងសិក្សាស្រាវជ្រាវតាមបែបវិទ្យាសាស្ត្រឃើញថាយើងមានឯកសារជាច្រើនបានរៀបរាប់ប្រាប់ថាពីបាននាំចូលមកពីប្រទេសថៃដែលកាលនោះមានគ្រូអាចារ្យរបស់ថៃមួយអង្គបាទតាមខ្ញុំនៅចាំគេហៅគាត់ថាព្រះពុខោសាហ្នឹងគឺជាអ្នកសាសនារបស់ទៀមនៅក្នុងរវាងសតវត្ស16ហ្នឹងបានធ្វើដំណើរមកកាន់ក្រវត្តតែកាលនោះប្រសានក្រវត្តទាំងមូលត្រូវបានកាន់កាប់ដោយទៀមបាទហើយចឹងយើងឃើញថាសម័យមហានគរយើងមានសាសនាពីរគឺព្រហ្មញ្ញសាសនាផងព្រះពុទ្ធផងតើព្រះពុទ្ធក្នុងសម័យមហានគររបស់ខ្មែរជាព្រះពុទ្ធអង្គណាបាទចឹងកន្លែងហ្នឹងយើងត្រូវយល់បាទយើងបានចែកខាច់នៅក្នុងសម័យមហានគរខ្មែរមិនគោរពព្រះពុទ្ធសាមណគោតមទេគឺយើងគោរពព្រះពុទ្ធកោនិគមនោពោធិសត្វបាទហើយខាងផ្នែកបាព្រំរាជដែលជាសាវករបស់បកោនិគមនោពោធិសត្វទាំង500ហ្នឹងដែលមានភាសាតាព្រំហ្នឹងជាផោះឬហៅថាព្រំនឹងជាផោះតាងហ្នឹងគឺព្រះអង្គកាន់ព្រះពុទ្ធកោនិគមនោបាទចាំព្រះពុទ្ធកោនិគមនោហ្នឹងព្រះអង្គលោកមានការបែងចែកផ្សេងពីព្រះសាមណគោតមខុសគ្នាបងប្អូនផោះតាងច្រើនដែលយើងជាទីសក្ការៈតែថាព្រះអង្គភ្នំព្រះអង្គធំជាងគេដែលនៅភ្នំគូលែនហ្នឹងបែរមុខអាលិចហ្នឹងនោះគេហៅថាព្រះកោនិគមនោពោធិសត្វឬព្រះសុមេរុបាទអញ្ចឹងយើងឃើញថាឲ្យព្រះពុទ្ធរូបជាច្រើនដូចនៅខ្រាក់មន្ទីរទំពេញ10ថ្ងៃដែលបារាំងដឹកចេញពីអង្គរតូចទៅនៅក្នុងសមាណានិគមបារាំងហ្នឹងឃើញថាព្រះពុទ្ធស្ត្រីទាំងអស់ហ្នឹងគឺជាព្រះពុទ្ធរបស់ខ្មែរព្រះពុទ្ធនោះហើយបានបែងចែកព្រំហ្នឹងថាជាសាវករបស់ព្រះអង្គហ្នឹងមានដល់ទៅ500យ៉ាងហៅថាបាព្រំមកបាទហើយពីលើបាព្រំហ្នឹង500ហ្នឹងគេហៅព្រំរាជព្រំលោកបាទអញ្ចឹងពាក្យព្រំហ្នឹងវាជារបស់ព្រះពុទ្ធសាសនាទេប៉ុន្តែអ្នកទាំងអស់គ្នាឆ្ងល់ថាម៉េចបានយើងហៅព្រហ្មញ្ញអញ្ចឹងបាទព្រហ្មញ្ញហ្នឹងគឺជាពាក្យផ្ទុយនឹងព្រំបាទម៉ាញ់ហ្នឹងដូចជាអញ្ចឹងដែរភាសាបាលីឥឡូវយើងបកស្រាយពាក្យម៉ាញ់ហើយនឹងហ្នឹងឲ្យយល់
bà dương là tê máu bơ chừng rô ho chừng mơ và nét rung ai bàn nhau chừng nhau nè bà rung nắng miền này tha miền nhau chừng nhau hàng mốc vì ta bỏ lấy nắng miền này thà prai máu thà nhăn của dương nhau pi đón cả na dương nhau pi đón dương xe vì ta bỏ lấy dương ai đã ta om mua chùm nuôi nhau mùi tiết những ai thành nhăn nơi bờ đó tập ngày việc nhăn nơi bờ đó tập ngày thành nhăn bật thọ bầy môi nhăn kia tha bầy môi nhăn nơi là ca một kia bầy môi bà đam bay đô tụm non để dương phong tục nâng dạng ná cứ dương tràn pa biển nhăn nâng bà mưa lấy dương tập ngày kia do biển nhăn từ pa chuyện nhăn vinh và chui nhăn bà mưa ọt lụt ọt kia nó chui nhăn bọt năng lai rồi bớ bà những việc xa khmái rồi miền cà phá đồ thầm lên trên tôi chân trời để ta làm bom để ta phun phía đôi cao mày mà hai là cơ chứ phía thang là cơ một ta hai liên tập hai cái trên dây nhăn giờ ta đo tê lia cái dây nhăn thì ở hai nhăn đi bà hãy được thang tê thấy rồi nhăn đó mà là cơ đa lắm hay thang là cơ cả nga nó nhăn hàng cam chia cào mốt bà cho những khơi tha nhăn prung miền này tha còn nó cứ chia nẹp tranh prung miền này tha lấy prung tha chơi lo còn nhăn lo nó tới giặt rõ trong tư thì đó chẳng mà cái prung manh nó mà dương an tới prung manh bà nhăn rồi đi bàn thì tới thì sao mà lấy đó rồi gặp prung manh nha chẳng tới chẳng prung hay là prung manh nó tôi kia là bòn bồn chỉ biết tôi kia đôi khai dưới nó vô tháp rung nó chỉ nghe bằng cao sát na và bột nâng đo từ pram ra on ấy vô tháp tao miền này nhang còn tiết còn hơi thì pre kru rồi bỏ pre tiết rồi pre bột on đang pram on lúc tập sâu tranh thì rung lô năng nào hàng đầu sắt năng người ta lô chỉ nghe bằng cao rồi miền bột pram on nâng màu bắt đầu hàng nơi nông phục hàng đây chẳng mu lăng mình cũng coi tháp phục hàng đây mà đi có bàn tayព្រះទាំង5ព្រះអង្គហ្នឹងគឺបាស្អាតហ្នឹងឲ្យលើចម្ពោះទ្វីបតែមួយទេបាទដូចខ្ញុំបានជម្រាបជូនហើយអញ្ចឹងព្រះកោស្វារៈ10ថ្ងៃយើងនៅហៅកន្លែងដែលព្រះអង្គបានត្រាស់ដឹងហ្នឹងហៅថាភ្នំកំដែងភ្នំជើងមីដែងនៅក្នុងខេត្តស្វាយរៀងទីអតីតកាលប៉ុន្តែឥឡូវយួនយកហើយភ្នំហ្នឹងទៅគេហើយគេថាដីរបស់គេឥឡូវបានបន្ទាប់មកទៅព្រះទី2ឈ្មោះព្រះកើសបៈព្រះអង្គត្រាស់ដឹងនៅក្នុងគិលេនហ្នឹងឯងbà cái hai tuaព្រះក្រាលmàមាននៅទេឡាចរិតមួយចំនួនព្រះត្រង់នៅនឹងព្រះអង្គនេះតាក់ខ្លាចចោលហ្នឹងហើយបានព្រះទី3ហ្នឹងគឺបកោនីគុំណូពោធិសត្វត្រង់បានត្រាស់ដឹងនៅបាភ្នំបាទហើយដល់ព្រះបរមណាគោតមព្រះអង្គលោកបានត្រាស់ដឹងនៅបាភ្នំដែរព្រោះការបកោនីគុំណូពោធិសត្វព្រះអង្គលោកបានត្រាស់ដឹងអាយុលោកបានបញ្ជូន1000ព្រះវស្សាហើយប៉ុន្តែលោកនៅក្រមុំពុំម្ចារីនោះព្រោះហើយក៏លោកអាយុវែងម្ល៉េះចាំតែបញ្យល់ថាលោកមិនជាមនុស្សទេលោកជានាគមនុស្សព្រោះឋានប្រជុំនេះនោះថាអាយុគេរាប់ម៉ឺនឆ្នាំមកត្រឹម1000ឆ្នាំអីនៅកំងឡើយទេបាទនៅបើយើងនិយាយតាមពុទ្ធប្រវត្តិដែលព្រះអង្គបានចារទុកមកហើយព្រះសាមណគោតមហ្នឹងនៅឈ្មោះជាសុខតៈនោះព្រះអង្គលោកក៏ទៅសុំបកោនេះគុំណូនឹងបួសសុខតៈហ្នឹងព្រះអង្គជាប្រុសពមៀងលោកការបំពោះមិនបានទេចឹងហើយបានមានការលួចជាពាក់ស្រីដើម្បីទៅសុំបួសហ្នឹងតបថ្ងៃគេហៅប្រឡំខ្លួនធ្វើជាកូនមានទៅសុំបួសនោះនៅមានប្រវត្តិពីបួសរាល់ថ្ងៃគេឲ្យលោកសង្ឃជាបុព្វជិតហ្នឹងតែងខ្លួនធ្វើស្រីសិនហើយទៅចូលសុំបួសជាទំនៀមទម្លាប់មកដល់តបថ្ងៃហ្នឹងបានហ្នឹងហើយបានបួសហើយបានបកោនេះគុំណូពោធិសត្វដាក់នាមឲ្យថាព្រះសាមណគោតមបាទគោហ្នឹងមានន័យថាគឺជាអ្នកមកពីចម្ងាយបាទគោគេហៅគោរមងានោះមានន័យថាអ្នកមកពីឆ្ងាយហើយត្រូវបានយើងបំពាក់យួរឲ្យដូចជាពួកអ្នកពីដើមពីមកពីប្រទេសក្រៅមកហើយខ្មែរយើងហ្នឹងជាប្រទេសចក្រពត្តិហ្នឹងក៏ធ្វើជាគោរមងាហ្នឹងដាក់ឲ្យអ្នកទាំងអស់គ្នាហ្នឹងថាព្រាមរៈអីចឹងទៅបាទហ្នឹងហៅគោរមងាគឺសម្រាប់អ្នកដែលមកពីប្រទេសខាង
ហើយចំណាយដែរអ្នកដែលនៅក្នុងប្រទេសបានធ្វើជាប្រមុខដឹកនាំប្រទេសហ្នឹងបាទគេមិនហៅគោរមងារទេគេហៅដៃជោដោយសម្ដេចសពថ្ងៃអញ្ចឹងគាត់ហៅដៃជោហ៊ុនសែននេះអញ្ចឹងហ្នឹងមិនមែនហៅរមងារទេហ្នឹងគេហៅថាយុទ្ធបាទរមងារយុទ្ធបាទអញ្ចឹងគោរមងារនឹងផ្សេងរមងារនឹងផ្សេងបាទអាចយើងនិយាយទៅវានឹងមកចារណាឡើងវិញឃើញថាក្នុងសាសនាខ្មែរពីបុរាណហ្នឹងចុះព្រំមាញ់ហ្នឹងវាមានពាក់ព័ន្ធអីនឹងព្រំដែរថាមានបាទព្រោះការព្រះកែវសបៈនោះព្រះអង្គបានត្រាស់ដឹងមុនបកោនីគុំមโนហ្នឹងអង្គក៏មានពាក្យព្រំហ្នឹងដែរអញ្ចឹងឃើញថាព្រំហ្នឹងវាមានពីរជាន់ព្រំរបស់បកោនីគុំមโนផងព្រំរបស់ព្រះកែវសបៈផងដល់ព្រំរបស់ព្រះកែវសបៈនោះបានបែងចែកជាពីរបាទគេហៅចាក់តបាល់ព្រំចាក់តបាល់ព្រំហ្នឹងមានតំណាងឲ្យទឹកមួយតំណាងឲ្យដីមួយតំណាងឲ្យភ្លើងមួយតំណាងឲ្យខ្យល់មួយហើយចំណែកខាងព្រំមាញ់នោះមានតែ3ទេបាទខាងព្រំមាញ់មានតែ3ទេអញ្ចឹងមានន័យថាអកុសលនិងកុសលហ្នឹងគឺថាបែងចែកខុសគ្នាព្រំមាញ់ហ្នឹងមាន3មានវិស្ណុមួយទេវៈមួយនរាយមួយបាទហើយនៅក្នុងនោះតួអង្គដែលជាតំណាងឲ្យបាទខាងព្រំមាញ់សាសនាហ្នឹងជាគ្រូវិជាហ្នឹងខ្ញុំបានបង្ខែពីលើកមុនហ្នឹងមានឆ្ងល់ដែរមានអ្នកឆ្ងល់សួរខ្ញុំដែរថាចុះព្រះទូសរតហើយនឹងដែលតំណាងឲ្យព្រះវិស្ណុហ្នឹងហើយនឹងព្រះឥសូរវិស្វារៈហ្នឹងតែមួយឬយ៉ាងម៉េចបាទឥឡូវខ្ញុំក៏ចង់បញ្ជាក់ដែរគឺឥសូរវិស្វារៈហ្នឹងមានន័យថាព្រះអង្គគឺបានយកសម្បករបស់ទូសរតហ្នឹងបាទហើយព្រះអង្គហ្នឹងគឺឈ្មោះថាកបិលមហាព្រំកបិលមហាព្រំគឺជាប្អូនរបស់ព្រំនៅឋានដោះសត្វហ្នឹងគាត់ហ្នឹងអត់មានកើតសាសនាអីទេប៉ុន្តែពេលដែលព្រះពុទ្ធកោសបៈនោះព្រះអង្គលោកបានបែងចែកអកុសលនិងកុសលនឹងផ្សេងពីគ្នាទៅកបិលមហាព្រំជាប្អូនរបស់ព្រំលោកនោះក៏បានចូលមកក្នុងរូបរបស់ព្រះបាទពុទ្ធរតហ្នឹងអញ្ចឹងហើយបានយើងនិយាយពីការបែងភាគព្រះបាទពុទ្ធរតហ្នឹងអាចបែងភាគបាន3បែងភាគជាព្រះវិស្ណុជាព្រះនរាយណ៍ហើយនិងព្រះទេវៈយើងឃើញថានៅក្នុងប្រវត្តិព្រំមាញ់ហ្នឹងវាមានចែកចេញ3អត់មែន4ទេប៉ុន្តែពាក្យព្រំមាញ់ហ្នឹងគឺមិនមែនស្មើនឹងព្រំទេតែខ្ញុំបានបញ្យល់មកអញ្ចឹងព្រំមាញ់ហ្នឹងមានន័យថាអ្នកប្រឆាំងនឹងព្រំមាញ់ហ្នឹងបើយើងតបថ្ងៃជាយកប្រើនៅក្នុងការប្រមាញ់ប្រាក់ក៏គេថាដែរប្រមាញ់ណាចឹងពាក្យមាញ់ហ្នឹងកាលណាយើងយកដាក់ចិត្តព្រំមានន័យថាជាអ្នកមាញ់ព្រំបើយើងនិយាយថាយល់ចឹងមានន័យថាព្រំមាញ់និងព្រំមិនដូចគ្នាទេពាក្យហ្នឹងហើយតែទៅស្តៀងគ្នាប៉ុន្តែមានន័យខុសគ្នាដល់មួយជាអ្នកបាញ់ព្រំមួយជាព្រំចឹងជាត្រូវគ្នារវាងគ្នាបាទហើយដល់យើងនិយាយពីអកុសលនិងកុសលហ្នឹងហើយបាទលោកចៅក្រាំងលោកបាញ់មិញថាព្រំមាញ់ហ្នឹងគឺជាអ្នកប្រមាញ់ព្រំប៉ុន្តែបើយើងមើលទៅព្រំហ្នឹងមានពីរអ្នកបងប្អូនមួយព្រំមលោកមួយកបិលមហាព្រំហើយបើខ្លួនឯងកបិលមហាព្រំមកបង្កើតសាសនាព្រំមាញ់ហ្នឹងចុះហេតុអ្វីបានទៅជាប្រមាញ់ព្រំដូចគ្នានឹងវិញនោះបានចេះពួកព្រះអង្គព្រំកបិលមហាព្រំហ្នឹងលោកមិនមែនអ្នកបង្កើតសាសនាទេបាទលោកអត់បានបង្កើតសាសនាព្រំមាញ់ហ្នឹងទេការពិតសាសនាព្រំមាញ់ហ្នឹងគឺព្រះកសបៈព្រះអង្គអ្នកសរសេរមានវេទពុទ្ធសាសនាហ្នឹងហើយមានវេទព្រំមាញ់សាសនាហ្នឹងយើងហៅថាអកុសលអញ្ចឹងវេទហ្នឹងលោកដល់លោកបានសរសេរហើយទៅលោកក៏យកទៅលះដល់ពេលលះវាអត់ចិត្តត្រង់ថាកបិលមហាព្រំហ្នឹងក៏បានឃើញថាព្រំហ្នឹងបានអូព្រះកសបៈហ្នឹងបានសរសេរអកុសលមានទៅពីមួយហើយចឹងថាមានឥសូរវិស្វារៈនេះយល់ទេឥសូរវិស្វារៈហ្នឹងមានន័យថាជាផ្លូវវិញ្ញាណជួនកាលទៅគាត់អាចចូលទៅនឹងបរិសុទ្ធណាម្នាក់ជួនកាលទៅគាត់ក៏ចូលមកក្នុងបរិសុទ្ធឥសីទួសរតហ្នឹងដើម្បីឲ្យគាត់ធ្វើកិច្ចការឲ្យដល់ផ្ទាល់ក៏មានអញ្ចឹងតួអង្គឥសីទួសរតហ្នឹងជួនកាលទៅកបិលមហាព្រំចូលមកខ្លួនគាត់ជួនកាលទៅកបិលមហាព្រំហ្នឹងគាត់ចូលទៅនឹងមនុស្សផ្សេងមួយទៀតហើយរួចហើយទៅគាត់បញ្ជា
ទូសរដ្ឋហ្នឹងឲ្យធ្វើអីចឹងទៅប៉ុន្តែសុទ្ធតែតំណាងអំពើអាក្រក់ទាំងអស់បាទអញ្ចឹងមានន័យថាបាញ់ព្រំហ្នឹងយ៉ាងម៉េចមានន័យថាព្រំហ្នឹងគាត់អត់បានដឹងទេគាត់អត់បានដឹងទេអញ្ចឹងដល់ចាស់កើថាលោកចាស់គ្រូទៅហើយដល់ពេលទៅបាត់ម៉ាក់ព្រំឃើញក៏ឆក់យកអំពីវេនអកុសលហ្នឹងហើយក៏ធ្វើឲ្យមានតំណែងហ្នឹងទៅដល់ព្រះទូសរដ្ឋហ្នឹងអង្គទូសរដ្ឋហ្នឹងក៏យកទៅរៀនសូត្រទៅក៏សម្រេចបានត្រាស់ដឹងជាសភាវៈអាក្រក់ហ្នឹងទៅបានកើតព្រំមាញ់សាសាដល់តថ្ងៃហើយចឹងគាត់មិនដឹងដាក់ខាងម៉េចទេគាត់ដឹងថារបស់ហ្នឹងចេញពីព្រំមកហើយចឹងគាត់ថាគាត់ក៏ដាក់មាញ់ចឹងទៅមាញ់ភាសាបាលីបើតាមនេះទៅគឺទៅដូចយើងយល់ហើយថាមកពាក្យប្រមាញ់ហ្នឹងគឺអ្នកបាញ់អ្នកកាប់អ្នកសម្លាប់បានបំនឹងឯងបាទអញ្ចឹងវាមានន័យផ្ទុយអញ្ចឹងបើសិនណាជាយើងថាមាញ់ហ្នឹងល្អក៏មិនបានអញ្ចឹងមានន័យថាព្រំមាញ់ហ្នឹងបញ្ជាក់ថាប្រពុតកលតបៈហ្នឹងព្រះអង្គលោកប្រពុតលោកប្រសូតចេញពីព្រំមកប៉ុន្តែដល់លោកបែងចែកជាពីរអញ្ចឹងទៅបង្កើតឲ្យមានពាក្យមាញ់មួយទៀតប្រឆាំងជាមួយហ្នឹងកុសលថ្ងៃបាទណាបាទអញ្ចឹងយើងក៏បានបញ្យល់ដែរតើអ្នកយល់ពាក្យបាលីហ្នឹងចាំមើលខ្ញុំបកស្រាយជាសរសេរអក្សរវិញដើម្បីកាត់ឲ្យយើងបានយល់ថាមាញ់ហ្នឹងប្រែមកថាម៉េចឲ្យពិតប្រាកដអាចស្មើនឹងអញ្ចឹងព្រំហ្នឹងស្មើនឹងអព្រំចង់និយាយចឹងប៉ុន្តែឥឡូវយើងនិយាយនៅក្នុងនឹងមាត់ទេអញ្ចឹងមិនយល់ទេតើតែខ្ញុំទៅពេជាអក្សរចាំមើលខ្ញុំទៅពេជាអក្សរដើម្បីបញ្យល់ឲ្យដឹងថាមាញ់ហ្នឹងអាចស្មើនឹងបានយើងយល់ណាបាទស្មើនឹងព្រំមាញ់ហ្នឹងស្មើនឹងព្រំវាផ្ទុយជាមួយព្រំបាទលោកចៅគៀងកបិលមហាព្រំដែលជាបងប្អូនរបស់ព្រំលោកនឹងលោកបានមកខាងគម្ពីរវេទខាងអកុសលហើយចុះសម្រាប់ព្រំលោកវិញថាតើលោកបានធ្វើអ្វីនៅក្នុងគម្ពីរវេទកុសលដែលសាសនាប្រកោណនិគមនោបានទទួលយកទៅព្រានបដៅមនុស្សលោកនោះបាទហើយចំណែកព្រំលោកបាននៅក្នុងនោះព្រះអង្គលោកបានបែងចែកបាទចុះពីព្រំមកបាទយើងឃើញថាបាទព្រំហ្នឹងមាន500តទៀតណាហើយបាទព្រំហ្នឹងប្រែមកថាជាអ្នកប្រាជ្ញបើយើងនិយាយពីមនុស្សដូចយើងសពថ្ងៃអញ្ចឹងយើងនៅហៅបាទព្រំមកឡើយទេប្រសាបាទព្រំមកតែប្រាំងស្អីទេហៅថាព្រំបាទតែខ្មែរអត់មានពីណាព្រមហៅថាព្រំតាមប្រាំងទេចឹងក៏ខ្ញុំសូមជម្រាបទៅបងប្អូននៅប្រាំងគួរតែផ្លុំទៅជាប្រាំងហ្នឹងឲ្យសរសេរថាបាទព្រំវិញព្រោះតាព្រំនោះគ្មានទេភាសារបស់ខ្មែរនោះមានតែបាទព្រំពួកបាទនោះមាន10តែតួស័កបានោះតួស័កបាមីតួស័កបរមីនោះហើយចឹងអត់មានពាក្យតាព្រំទេហើយតាកែវក៏ដូចគ្នាដែរគ្មានទេភាសាខ្មែរហើយអស់លោកដែលនិយមហៅតាកែវនិយមហៅប្រាសាទតាកែវអីចឹងព្រះអង្គពិចារណាទៅភាសាខ្មែរគ្មានទេភាសាតាហ្នឹងហ្នឹងបើតាមខ្ញុំគិតថាដូចជាមិនមែនភាសាខ្មែរផងព្រោះបើសិនណាជាយើងយកបដាក់ប្រអែកពីខាងដើមទៅជាយើងអត់ហៅតាទេហៅបីដាបើយើងយកមកដាក់ប្រអៀនៅខាងដើមយើងអានថាមានតាអត់មានតាទេបងប្អូនភាសាបាលីកម្រមានណាខ្ញុំមិនដែរឃើញគេទេតាទេបាទខ្ញុំរៀនបាលីនឹងស្ទើរតែរូបសក់អស់ទៅហើយតម្រាំតែខ្ញុំហ៊ានអាងថាខ្ញុំអាចនិយាយភាសាបាលីបកភាសាបាលីបានតាំងពីខ្ញុំនៅទូចម្ល៉េះអ្នកណាក៏គេស្គាល់ខ្ញុំច្រើនដែរស្រុកខ្មែរយើងបាទខ្ញុំមិនមែននិយាយតថ្ងៃទេគឺខ្ញុំចេះបាលីយូរហើយខ្ញុំបង្រៀនខ្មែរច្រើនណាស់ទៅសាលារៀនអីបាទហើយអញ្ចឹងខាត់តាដូចអត់មានឥឡូវយើងមានពាក្យដូចជាមហិច្ឆតាបងប្អូនដឹងថាពាក្យហ្នឹងគេបង្កើតកោយទេពាក្យហ្នឹងគេទៅបង្កើតសម័យអាណានិគមបារាំងបងប្អូនបើកឯកសារមើលបើខ្ញុំឲ្យនិយាយខុសពាក្យហ្នឹងគេសរសេរចំនួនបារាំងអស់លោកហ្នឹងគាត់ថាគាត់អ្នកប្រាជ្ញហើយក៏គាត់បង្កើតពាក្យអញ្ចឹងឡើងទៅតែគាត់ថាបាលីមិនមែនជារបស់ខ្មែរទេបាលីហ្នឹងគេចម្លងពីឥណ្ឌាមកអញ្ចឹងបាទខ្ញុំចម្លែកដែរគាត់ថាបាលីចម្លងពីឥណ្ឌាមកប៉ុន្តែជនជាតិឥណ្ឌាហ្នឹងអត់ចេះបាលីទេមកជឿសាក់បងទៅទាំងអស់គ្នាហ្មងទៅសួនឌៀមើលចេះបាលីអត់ចឹងបានថាសួរមិនបាច់សួរអីសួរបាលីរងមានប្រមាណសួរឌៀបាសសក់
យើងពិចារណាទៅឃើញថាការនិយាយនោះអត់មានលក្ខខណ្ឌអីទាំងអស់ហើយខ្ញុំក៏ចង់និយាយដែរចង់និយាយថាខាងស្រុកបារាំងហ្នឹងឃើញច្រើនដោយលោកគ្រូខិនសពខ្ញុំធ្លាប់ស្គាល់គាត់ចិត្តដិតណាគាត់រាប់អានខ្ញុំបាទគាត់ទៅសេពាក្យហ្នឹងជាមួយបារាំងហ្នឹងឃើញថាមានបញ្ហាច្រើនដែរចឹងមកថាយើងឃើញថាកូនខ្មែរយើងទៅរៀននៅស្រុកបារាំងប៉ុន្តែមិនទៅចេះលៃទេប៉ុន្តែជឿថាបារាំងហ្នឹងគាត់ចេះជាងខ្មែរអានេះវាជារឿងកំប្លែងមួយណាបងប្អូនបារាំងវាអត់ទាំងស្គាល់ប្រទេសយើងឈ្មោះអីផងហ្នឹងប្រទេសយើងឈ្មោះចក្រភពកម្ពុជាបារាំងគេថាចេនឡាលើចេនឡាក្រោមខ្មែរទៅទេក្នុងប្រវត្តិសាស្ត្រចេនឡាលើចេនឡាក្រោមអញ្ចឹងទៅហើយចម្លែកដែរមិនក៏គាត់មកសួរខ្ញុំកើតក្រោយគាត់ផងខ្ញុំដឹងថាខ្មែរមានឈ្មោះថាចក្រភពកម្ពុជាហើយបារាំងនោះវាដឹងមកពីណាខ្មែរយើងមានឈ្មោះនគរចេនឡាលើចេនឡាក្រោមបាទខ្ញុំគួរឲ្យអស់សម្ដេចដែរដែលខ្ញុំចង់និយាយចឹងបាទចេះបាទមានសំណួរអីជើញបាទលោកចៅកែបន្តពីការលើកឡើងរបស់លោកបាញ់មិញហ្នឹងថាចក្រភពកម្ពុជាអីចង់ឲ្យលោកពន្យល់ថាពាក្យថាកម្ពុជាហ្នឹងជាភាសាបាលីហើយបើជាភាសាបាលីអាចបកប្រែបានថាម៉េចដែរបាទអរគុណណាអូនេះបានហៅថាអ្នកទូមែនជម្រាបបងប្អូនបាទប្រទីនេះថាក្មេងស្លាប់បាទកម្ពុជាហ្នឹងការពិតជាភាសាបាលីហើយបាទខ្ញុំបកប្រែឲ្យស្ដាប់ណាបាទកហ្នឹងភាសាបាលីអានថាកាហ្នឹងស្មើ4ណាបងប្អូនគេហៅកាកបាតចឹងយើងបកប្រែបាន4អញ្ចឹងប្រទេសជាតិយើងដែលដាក់កខាងដើមហ្នឹងមកពីនគរយើងមាន4ហើយដល់មកហ្នឹងវាមានច្រើនមគ្គហ្នឹងប្រែថាមកជាម្ដាយព្រមមគ្គហ្នឹងភាសាបាលីយើងដាក់ស្រៈអេមួយមកថាភៈស្រៈអេហ្នឹងអានថាមេឬក៏ម៉ែហ្នឹងដាក់ប្រអែហ្នឹងឬក៏ព្រះខែហ្នឹងមានន័យថាម៉ែហើយបាទអញ្ចឹងនគរទាំង4ហ្នឹងមានម៉ែមួយដែលជាធំណាហើយបានពរដាក់ប្រអ៊ូហ្នឹងភាសាបាលីថាពាក់កណ្ដាលហើយអញ្ចឹងបើយើងយកពាក្យហ្នឹងមកខ្លាយមកទៀតកហ្នឹងបូកជាមួយមកទៅជាកមភាសាបាលីកមហ្នឹងប្រែថារមាស់ឬក៏ឃ្លួងហើយដល់ពុហ្នឹងភាសាបាលីប្រែមកថាល្អពាក់កណ្ដាលអញ្ចឹងនៅក្នុងហ្នឹងគេចង់និយាយថាពាក់កណ្ដាលដែលយើងទៅសេកមខាងលើហ្នឹងវាកើតរមាស់កើតឃ្លួងហើយដល់ពាក់កណ្ដាលដែលនៅខាងក្រោមហ្នឹងបាទអត់កើតអីទេពុកហ្នឹងល្អសំដៅទៅលើពាក្យថាពុកភាសាបាលីគេអត់មានទៅទេពុកអង្គទេគេទេពុកទៅទេប្រែថាឪឬក៏ដូចពាក្យថាកុយពុកបាទកុយពុកហ្នឹងយើងដឹងហើយថាពុកហ្នឹងគាត់ជាបរោះពេញលក្ខណៈគេហៅកុយពុកមានន័យថាគាត់មានប្រពន្ធមានកូននេះច្រើនរាប់អស់ជាងគេទេគេហៅកុយពុកចឹងពុកភាសាបាលីហ្នឹងប្រែថាបរោះពេញលក្ខណៈហើយបើយើងបកទៅសម័យមហានគរវិញក្នុងប្រវត្តិសាស្ត្រដែលបានដាក់ឈ្មោះប្រទេសខ្មែរថាកម្ពុជាហ្នឹងឬចក្រភពកម្ពុជាហ្នឹងព្រះអង្គកើតឃ្លួងមួយជំនាញបាទមួយចំណាត់ក្រោមហ្នឹងក៏គាត់កើតឃ្លួងមួយចំណាត់លើអត់កើតទេហើយខ្មែរយើងនៅហៅស្ដេចរបស់យើងព្រះគំលួងឥឡូវហ្នឹងគេនៅតែហៅអញ្ចឹងប៉ុន្តែផ្សារតែហ្នឹងដូចជាមិនតែដឹងថាស្ដេចខ្មែរឈ្មោះព្រះគំលួងផងក៏មិនដឹងទេណោះតែទៅភៅប្រាំងតែខ្ញុំមិនបន្ទោសខ្មែរទេព្រោះកាលនោះខ្ញុំដឹងខ្ញុំរៀនផ្នែកបុរាណវិទ្យាហ្នឹងខ្ញុំរៀនផ្នែកភាសាបាលីហ្នឹងខ្ញុំដឹងគ្រូខ្ញុំគាត់បានប្រាប់ថាគ្មានខ្មែរណាមួយចេះជាងប្រាំងទេកាលនោះកាលណាតែណាមួយចេះជាងប្រាំងដឹងរឿងខ្មែរប្រាំងថាមិនធ្វើតាមគេយកខ្មែរយើងទៅសម្លាប់ហើយគ្មានទោសទេមិនមាននិយាយពីតុលាការដោយស្រុកថ្ងៃយើងកាត់ក្តីអីទេគេចាប់យកទៅសម្លាប់ឆៅនៅកោះតឡាចហ្នឹងទៅហើយប្រវត្តិសាស្ត្រហ្នឹងមានខ្ញុំចង់ប្រាប់អស់លោកខាងប្រាំងប្រវត្តិសាស្ត្រសម្លាប់អ្នកប្រាជ្ញនៅក្នុងប្រទេសខ្មែរនៅកោះតឡាចហ្នឹងមានអ្នកស្រុកប្រាំងក៏ដឹងដែរហើយលំងសួរប្រាំងវិញថាឯងសម្លាប់ខ្មែរអស់អ្នកឯងដឹងប្រវត្តិសាស្ត្រខ្មែរមកពីណាក៏សម្លាប់អ្នកប្រាជ្ញខ្មែរអស់ទៅហើយនៅខ្ញុំចង់សួរអញ្ចឹងអ្នកឯងបានប្រវត្តិសាស្ត្រហ្នឹងមកពីណាបើអ្នកប្រាជ្ញអ្នកឯងយកទៅសម្លាប់អស់ហើយបាទអញ្ចឹងនៅក្នុងសម័យដែលប្រទេសយើងដាក់ឈ្មោះនគរថាចក្រភពកម្ពុជាហ្នឹងគឺស្ដេចហ្នឹងព្រះអង្គលោកកើតឃ្លួងមកគណៈ
bà khảo nó được cái mặt lư ho dường như luôn chừng lại lên cơ tôi còn ôn trong con bè cũng luôn chơi mà ông cơ tôi tới bà bằng cách chưa tới trọc răng này tọt xuống làm co cho cao nắng mà đo trầm cho cái cho cao cao luôn miên nơi to tọt ngày đó là to tô bà hỏi bong ôn mà non kia mơ bà trong đang chăm chung trong bài chất na lấy mà này hai và thôi dây ba mai tới cài đồ ngày cao tới kia hai thằng chỉ bèn cái chỉ liền cái bảo bà tôi thì sao chỉ liền co mà bàn taoបាទលោកចៅកៀងឥឡូវនេះដល់ពេលដែលលោកចៅកៀងត្រូវបកស្រាយភាសាបាលីខ្មែរមួយទៀតពាក្យថាឈួតថាតើពាក្យថាឈួតមានន័យយ៉ាងណាដែរពាក់ព័ន្ធទៅនឹងអ្វីខ្លះដែរបាទពាក្យថាឈួតនេះបាទឥឡូវយើងបន្តពីនឹងយើង flash រឿងរ៉ាវរបស់ព្រះមហានគរនឹងមកនិយាយពាក្យខ្លះព្រោះអ្នកខ្លះហ្នឹងគាត់ហៅខ្ញុំឈួតដែរអ្នកខ្លះទៅក៏គាត់ហៅខ្ញុំជាខ្ញុំសប្បាយចិត្តទាំងសងខាងអ្នកហៅជាក៏សប្បាយអ្នកហៅឈួតក៏សប្បាយព្រោះខ្ញុំដឹងខ្លួនឯងខ្ញុំឈួតដែរខ្ញុំឈួតដោយសារស្រឡាញ់វិទ្យារបស់ព្រះហ្នឹងគេហៅមនោគមវិជ្ជាសាសនារបស់ខ្មែរហ្នឹងចេះតែព្រមកែប្រែតាមគេតាមឯងនៅតែម្នាក់ឯងគេហៅឈួតនោះក៏សំដែរបាទប៉ុន្តែឥឡូវខ្ញុំចង់ឲ្យខ្មែរបានស្គាល់ពាក្យឈួតអ្នកខ្លះច្រឡំថាពាក្យឈួតហ្នឹងជាភាសាសម្រាយឆជាងកើឆ្កអញ្ចឹងទៅត្រអ៊ូនតឈួតអញ្ចឹងទៅបងប្អូនខុសហើយពាក្យឈួតនេះជាភាសាបាលីបើយើងកំបែកមកណាជំនឿខ្ញុំកំបែកឲ្យបងប្អូនស្ដាប់ឈួតហ្នឹងស្មើនឹងភាសាបាលីកំបែកមកថាឆបូកឈួហើយបូកកៈបូកតាបាទឥឡូវយើងយកឆហ្នឹងមកនិយាយមួយឆភាសាបាលីប្រែថា6មើលយើងរាប់ទៅណាឯកតូត្រីចតោបញ្ចឆណាឆចាស់ចឹងឆហ្នឹងប្រែថា6យើងភាសាបាលីមិនមែនអានថាឆទេអានថាឆាបាទ6ហើយចឹងបើយើងបំបែកគ្នានឹងដល់ទៅ6ខ្ញុំទៅសើដែរទៅសើលោកគ្រូខ្ញុំគាត់និយាយគាត់ថាដោយសារខ្លាចបារាំងយកទៅសម្លាប់ក៏ព្រមទទួលយកពាក្យឈួតហ្នឹងមានតែ3មានស្រាមានត្រីមានលបែងប៉ុន្តែគាត់ថាគាត់ដឹងនៅសល់3ទៀតដែរតើគាត់មិនហ៊ាននិយាយបានហ្នឹងលោកគ្រូកេបានសាកាលគាត់មកបង្រៀនខ្ញុំហើយសម័យយើងឆ្នាំ2000ហ្នឹងគាត់មកអង្គរជួបខ្ញុំទៀតណាគាត់ក៏ថាដែរចៅកៀងអើយអាពាក្យឈួតហ្នឹងថ្ងៃណាហ៊ាននិយាយហើយខ្ញុំថាចាំមើលបន្តិចសិនទៅឲ្យអ្នកទាំងអស់គ្នានឹងបានយល់អំពីអក្សរសាស្ត្រនឹងខ្លះសិនព្រោះថាអ្នកចំនួនក្រោយហ្នឹងទៅចេះបល័យទេលោកតាហើយលោកគ្រូចេះបខំគេឲ្យយល់ថាមានបញ្ហាឥឡូវយើងឃើញថាសាលាបល័យជាន់ខ្ពស់នឹងមានច្រើនហើយមានតាំងពីបទភាបល័យទៅទៀតអញ្ចឹងខ្ញុំសប្បាយរីករាយណាស់ដល់គេបានរៀនបល័យច្រើនអ្នកទាំងអស់គ្នានោះសិតតែជាបណ្ឌិតអ្នកប្រាជ្ញនឹងបានយល់ពាក្យខ្ញុំនិយាយបាទហើយចឹងឈួឆបោកឈួណាឆបោកឈួហ្នឹងភាសាបាលីនៅពាក្យគេអានថាឆឈួហ្នឹងប្រែមកថាភ្លើងបាទឆឈួភ្លើងឈួហ្នឹងភ្លើងបាទមើលបងប្អូនយកភ្លើងគុំមកខ្ញុំឈួវាទៅឲ្យឆែតអ្នកខ្លះគេជ្រុលមាត់ទៅឈួលតែដល់ឈួលទៅជាសំស្ក្រាប់ហើយលែងទៅជាបល័យហើយក៏នៅឈួលបានបល័យបាទតែឈួលទៅលើខាងមុខហ្នឹងទៅជាសំស្ក្រាប់ហើយអញ្ចឹងខឈួលហ្នឹងប្រែថាភ្លើងបាទហើយកៈហ្នឹងភាសាបាលីដែលនៅជើងត្រោមហ្នឹងយើងហៅថាកៈហ្នឹងភាសាបាលីប្រែថាផ្លូវបងប្អូនមាគ៌ាផ្លូវបាទផ្លូវឬទីហោវិចង់និយាយសាសនាបកោនេះកុំណូពោធិសត្វហ្នឹងព្រះអង្គលោកមានមាគ៌ាមួយផ្សេងទៅសាសនារបស់ព្រះសាសនាគោដំហ្នឹងមានមាគ៌ាមួយផ្សេងទៅប៉ុន្តែដើរទៅរកផ្លូវ
អកុសលអត់ឯងសំទោសផ្លូវកុសលដូចគ្នាណាណាគេហៅវាជារិទ្ធៈហ្នឹងហើយដល់តាហ្នឹងបោកតាមួយទៀតជាតាបាលីហ្នឹងប្រែមកថាការប្រព្រឹត្តគឺយើងហៅតាំងចិត្តធ្វើអ្វីមួយតាំងសកម្មភាពនិងតាំងការប្រព្រឹត្តហ្នឹងដើម្បីបង្កើតអ្វីមួយឡើងវាតាបាលីហ្នឹងអានថាតាមានកន្លែងខ្លះនោះព្រះអង្គលោកសរសេរតាតាំងមានន័យថាបង្កើតហើយបង្កើតទៀតតាំងចិត្តហើយតាំងចិត្តទៀតបាទអញ្ចឹងឈួតហ្នឹងបើយើងនិយាយទៅវាមាន6ប្រែមកចំណីទៅបាទមាន6យ៉ាងពោពេញទៅដោយភ្លើងបាទដុតខ្លួនយើងនឹងឲ្យទៅជាផេះបាទបើសិនណាបកគលណាហើយបានចូលទៅក្នុងឈួតទាំង6ហ្នឹងនឹងដុតខ្លួនយើងឲ្យឆាឃើញណាឥឡូវចាំមើលខ្ញុំរៀបរាប់ឲ្យស្ដាប់ឈួតទី1គេហៅប្រាហ្នឹងតោះថ្ងៃឯងកូនខ្មែរណាចេះគ្រឿងញៀនស្រវឹងរាល់ថ្ងៃអ្នកខ្លះទៅស្រវឹងស្រាសទៅអ្នកខ្លះទៅស្រវឹងទឹកថ្នោតជូរទៅអ្នកខ្លះទៅស្រវឹងប៊ីយ៉ាទៅហនស៊ីហនកែនអីចឹងទៅអ្នកខ្លះស្រវឹងនឹងគ្រឿងញៀនបាយអ្នកទាំងអស់នោះខ្ញុំចិត្តតែអង្គុយមើលបងប្អូនសពថ្ងៃគាត់ពិបាកខ្លាំងណាស់គាត់មានគ្រោះថ្នាក់ចរាចរណ៍មានគ្រោះថ្នាក់ដោយថាអំពើនឹងបញ្ចូលខ្លួនទៅកាប់សម្លាប់ម៉ែឪឯងទៅចាប់លោកកូនឯងទៅឆ្លាញ់ម៉ែឯងអីចឹងទៅស្មាតោមានអញ្ចឹងមើលក្នុងទូទស្សន៍មើលក្នុងវេសបុកអីចឹងទៅអាហ្នឹងហើយគេហៅឈួតនឹងប្រាដល់មួយទៀតនោះឈួតនឹងស្រីបាទអ្នកខ្លះច្រឡំមកឈួតនឹងស្រីហ្នឹងទីឈួតនឹងស្រីមានច្រើនណាស់ខ្ញុំស្មាតោខ្ញុំនិយាយទៅកុំឲ្យប៉ះពាល់ស្ត្រីទាំងឡាយតែខ្ញុំនិយាយតាមមើលឃើញអ្នកខ្លះហ្នឹងប្រពន្ធ1 2រហូតដល់4ដល់20ហើយនៅតែមិនឆ្អែតមិនឆ្អន់ទៀតនៅតែចាប់ដូរកូនកំមុំគេអញ្ចឹងទៅគឺបាគ្នាទួនខ្សោយហ្នឹងអាហ្នឹងហើយគេហៅឈួតនឹងស្រីឈួតហ្នឹងក៏មានភ្លើងតណ្ហាហ្នឹងកើតដូចគ្នាទាំងឈួតហ្នឹងវាទៅចូលក្នុងខ្លួនអ្នកឈួតនឹងស្រីហ្នឹងណាអត់អាណត្តិគេមានកូនស្រីដូចតែយើងដែរយើងត្រូវគោរពតើតែបើថានាងនឹងព្រមស្រឡាញ់ដោយចិត្តទៅអាហ្នឹងយើងក៏ស្រឡាញ់គ្នាទៅតែបើគេមិនស្រឡាញ់ទេទៅចាប់លោកចាប់អីគេហ្នឹងហើយគេហៅឈួតស្រីបាទតែយើងមានលុយមានកាសច្រើនហ្នឹងទៅក៏ទៅទិញទៅដូរជីវិតស្ត្រីហ្នឹងយកមកដែលបំពេញតណ្ហារបស់យើងអាហ្នឹងហើយគេហៅឈួតស្រីបាទតែយើងនិយាយខ្លីៗទៅណាបងប្អូនយើងគួរយល់ទាំងអស់គ្នាទេព្រោះពីអស់ហ្នឹងទៅតែពាក្យងាយៗណាអត់ដូចលបែងហ្នឹងសពគ្រប់បងប្អូនហើយមិនដែលឃើញមានអាណាលេងលបែងហើយឈ្នះទេបាទឥឡូវយើងមើលស្រុកខ្មែរយើងលបែងច្រើនណាស់បាទជាផ្សេងកតុយលេខអត់ថាបាលខ្ញុំឃើញដែរគាត់មិនព្រមឲ្យលេងទេខ្មែរប៉ុន្តែប៉ូលីសមកនៅខាងមុខផ្សារគាត់ទៅលួចទិញកតុយលេខនៅក្រោយផ្សារណោះគឺចម្លែកខ្ញុំចេះសោចតែគេប្រក្រាបប៉ុណ្្នឹងហើយនៅតែមិនដឹងទៅទៀតថាគេប្រក្រាបហ្នឹងមានអំណាចទៅស្អប់ទេគេចង់កុំឲ្យយើងលេងលបែងហ្នឹងវាយល់ចឹងដែរអត់មានប៉ូលីសណាទៅស្អប់អ្នកលេងលបែងទេគ្រាន់តែចង់ឲ្យអ្នកហ្នឹងលេងលបែងទៅតម្រាំតែវាអស់លុយអស់កាក់ទុកលុយហ្នឹងរោទីមានបានទៅចឹងគាត់ព្រមទេគាត់ឈួតលបែងហ្នឹងដោយអ្នកខ្លះណាឈួតនឹងជួលមន់ចឹងលបែងពួយមន់កំឯងហ្នឹងមន់មួយឥឡូវមានតម្លៃដល់ទៅ$1000វិញចឹងទៅតាមឋានៈតាមយួរចឹងទៅយកទៅជួលគ្នាទៅសប្បាយទៅអាហ្នឹងគេហៅលបែងមួយទៀតនោះពីអាប៉ោងនោះបាទលបែងហ្នឹងគឺថាយូរលក់ដីលក់ផ្ទះលក់សំបែងលក់ស្រែខាងគឺអស់សងគេបាទប៉ោងខ្ញុំលឺសូរខ្ញុំមិនដែរចេះលេខទេស្មាតោ6លេខវាឲ្យចាក់ត្រូវតែ1លេខខ្ញុំកោតរៀនលេងតែ6លេខចាក់កោត5លេខទេអាណាទៅចាក់ត្រូវលោកឲ្យលោក5លេខឯនោះអត់បើថានៅវាគ្រាន់បើជាងកតុយលេខខុសដល់100លេខបងប្អូនរៀនចាក់ដែរចាំជាដេកអង្គុយគិតអោខ្មែរបងឈួតនឹងលបែងហ្នឹងមិនស្រួលទេនេះលបែងហ្នឹងឈួតយូរអស់តល់អី
បាទហ្នឹងអាហ្នឹងគេហៅឈួតនឹងលបែងដល់មួយទៀតនោះទី4គេហៅឈួតនឹងអំណាចបាទមនុស្សឈួតនឹងអំណាចនេះសាហាវជាងលបែងទៀតបាទខ្ញុំនិយាយនេះមានន័យថាមិនទៅប៉ះពីណាទេចង់និយាយអំណាចហ្នឹងវាបានទៅដល់ស្អីពីខ្ញុំពិចារណាថានៅក្នុងវត្តមួយបាទលោកគ្រូឧបជាវត្តហ្នឹងគាត់ឆ្លួតជាមួយលោកគ្រូសោស្ដាំហ្នឹងណាគ្រូសោស្ដាំហ្នឹងមានប្រជាជនគ្រប់គ្រងហ្នឹងមួយចំនួនធំទៅហើយគ្រូសោជួយដែរគ្រូឧបជាហ្នឹងមានមួយចំនួនផ្សេងទៅក៏ឆ្លួតគ្នាទៅដើម្បីដណ្ដើមអំណាចគ្នាណាគ្រូសោស្ដាំហ្នឹងចង់ឡើងទៅជាគ្រាបងអីចឹងទៅអាហ្នឹងហៅឈួតនឹងអំណាចហើយឈួតនឹងអំណាចហ្នឹងគឺថាឈ្លោះគ្នាណាបងប្អូនសម្លាប់គ្នាធ្វើឲ្យអាវត្តយើងហ្នឹងវាបន្តដីទៅថ្ងៃក្រោយឈ្លោះគ្នាទៅបាទมันបានសុខដុមរមនាដល់មនុស្សម្នាដែលនៅក្រោមនៅជ្រោកក្នុងផ្លូវសាសនាហ្នឹងបាទហ្នឹងហើយគេហៅថាឈួតនឹងអំណាចហើយដូចអាមេរិកអញ្ចឹងវាឈួតនឹងអំណាចហ្នឹងប្រទេសណាក៏ដោយធ្វើអាប៉ារ៉ាម៉ាណូហ្នឹងបានទេហើយធ្វើអត់បានទេដូចកូរ៉េខាងជើងធ្វើអត់បានទេហើយអាហ្នឹងឲ្យចូលវាធ្វើបានត្រង់គេធ្វើអត់បានអាមេរិកហ្នឹងអាហ្នឹងហើយគេហៅឈួតនឹងអំណាចចង់បានទៅជាប្រទេសចក្រពត្តិម្នាក់ឯងធំជាងគេក្នុងโลកម្នាក់ឯងអាគេផ្សេងហ្នឹងបានទេអាហ្នឹងហៅឈួតនឹងអំណាចកាលណាយើងឈួតអំណាចអញ្ចឹងក្នុងโลกហ្នឹងពិភពលោកហ្នឹងគឺថាมันបានសពទេតែមានមនុស្សឈួតនឹងអំណាចហើយឃើញថាអំណាចនឹងឯងរុញច្រានសេចក្តីសុខនឹងឲ្យជួបតែទុកតែបានព្រះអង្គលោកសម្ដែងថាឈួតនឹងអំណាចហ្នឹងគ្រោះថ្នាក់ខ្លាំងណាស់បាទហើយចំណុចទី5ឈួតនឹងធ្វើចោលបាទដូចយើងដឹងរឿងច្រើនហើយដោយមហាចោលអញ្ចឹងគេតែប្រទេសនៅតាមវត្តតាមអីចាំជាឆ្លលោកមិនបញ្ជាក់ថាមហាចោលហ្នឹងឈួតឬមួយយ៉ាងម៉េចអត់ព្រមបញ្ជាក់ទេចេះតែនិយាយថាមហាចោលហ្នឹងលួចមានលួចប្រាក់ហ្នឹងបានពេញផ្ទះរកកន្លែងទុកបានហើយនៅទៅលួចទៀតអត់ព្រមឈប់លួចមហាចោលហ្នឹងមិនដឹងថាលួចទៅណាទៀតបើមានប្រាក់ហ្នឹងវាពេញអស់ហើយផ្ទះសម្បែងហ្នឹងរកកន្លែងដាំបានហើយតែនៅតែលួចអាហ្នឹងហើយអាមហាចោលហ្នឹងគេហៅថាឈួតទៅធ្វើចោលបងប្អូនបើឈួតធ្វើចោលហ្នឹងវាយ៉ាងម៉េចវាអន្តរាយដល់ទៅអ្នកណាដល់ទៅអ្នកដែលត្រូវគេលួចនោះកាលណាចោលមហាចោលហ្នឹងទៅដល់ភូមិកគាត់ទៅលួចនៅកន្លែងភូមិកហ្នឹងដល់ម្ចាស់គេនឹងមិនឲ្យគាត់ទាញដាវមកកាប់ម្ចាស់គេស្លាប់អស់ទៅសម្រាប់គេងាប់ហើយតែមិនបានធ្វើបន់ឲ្យទៀតងាប់ទាំងម៉ែទាំងកូននោះជួនកាលនៅក្នុងរឿងនោះបាទហ្នឹងហើយគេហៅឈួតនឹងធ្វើចោលលួចមិនខ្ជិលបាទលួចអត់ខ្ជិលសោះដូចអ្នកធ្វើមាសអញ្ចឹងលួចតែរហូតមាសហ្នឹងធ្វើដល់ទៅមានហើយនៅលួចទៀតលួចដាក់ទឹកមាសហ្នឹងដាក់អាសាហ្នឹងមិនលួចដើម្បីឲ្យមាសហ្នឹងផ្សារជាប់គ្នាជាងសាមាសហ្នឹងត្រូវតែធ្វើទឹកសាហ្នឹងលួចដាក់ពាន់ចូលរួចហើយទៅយកទៅផ្សារអាហ្នឹងគេហៅភាសាបុរាណហៅថាចោលនៅជាងណាយលួចហ្នឹងដល់ពេលឈួតនឹងធ្វើចោលហ្នឹងបាទអត់ឈប់បាទអត់ខ្ញុំឈប់លួចទេនៅតែលួចចឹងឯងបាទហើយយើងមើលក្នុងភូមិក្នុងស្រុកចាំតែអញ្ចឹងដែរយើងឃើញអ្នកណាធ្វើចោលទៅចោលក៏ដែរបើតែគេវាយងាប់ទៅបានឈប់ធ្វើចោលអាហ្នឹងមិនបានអញ្ចឹងគឺឈួតនឹងធ្វើចោលទៅឯងលួចមិនឈប់ព្រោះអតកលៃអញ្ចឹងអ្នកខ្លាំងហ្នឹងដំបូងគ្រូទៅលួចបន្តិចទៅដូចអស់លោកមួយចំនួនហ្នឹងហ្នឹងបល័យដែរហ្នឹងមកខ្ញុំជិតបល័យហើយប៉ុន្តែប្រយ័ត្នច្រឡំព្រោះហ្នឹងមានន័យខុសគ្នាហ្នឹងប្រែថាបរិស័ទចំណែកនោះមិនមែនបរិស័ទទេគេហៅកំបាំងបានមានបល័យបងប្អូនអត់អាចទៅជាបានទេបាទហ្នឹងបើយើងនិយាយពីនាមគេហៅថានាមមកតាបើពីហ្នឹងទៅបញ្ជាក់ទៅលើឈ្មោះអ្នកណាម្នាក់មានតែបរោះជាមិត្តសម្លាញ់ទេដែលអានបានពោលបានថាអាកបីអាខ្លាអីចឹងទៅប៉ុន្តែថាបើយើងអាយុតិចជាងគេណា4-10ឆ្នាំអីចឹងហៅគេអានត្រូវទេណាបងប្អូនវាតាខ្មែរអាក្រក់ណាយើងប្អូនគេ5ឆ្នាំ10ឆ្នាំហើយហៅគេអានេះអានោះអីចឹងទៅមិនត្រូវទេពីអាហ្នឹងមានបល័យតែមួយគួតគេហៅអាកំបាំងកំបាំងហ្នឹងប្រែថាល្ងឹតបាទឬក៏ខ្លងមិនយល់ដល់មានន័យថា
តាក់ស្ទើបាទហ្នឹងភាសាអាសបាំងណាហើយមានអស់លោកខ្លាំងហ្នឹងថាអាតែមួយទេបងប្អូនជាស្ដាប់ទៅមិនមែនបល័យទេណាអាមួយមានន័យថាជាភាសាសម្រាយប្រែថាជាឈ្មោះបាទជានាមមកតាក់បញ្ជាក់ឲ្យនាមណាមួយបាទថាជាមិត្តជាសម្លាញ់អីចឹងទៅដូចយើងហៅអាក្បីអាឃ្លោកអីចឹងទៅដែលយើងពូម៉ាដែរដូចខ្ញុំមានពូម៉ាឈ្មោះអាក្បីចឹងទៅកាលពីក្មេងនេះខ្ញុំហៅវាអាក្បីចឹងទៅដល់វាហៅខ្ញុំវិញអាទាំងចឹងមកអញ្ចឹងអាហ្នឹងមិនភាសាបាលីទេបងប្អូនណាភាសាបាលីមានអាដែរប៉ុន្តែគេហៅអាកំបាំងមិនមែនឈ្មោះទេតែយើងយកឈ្មោះទៅប្រើជាភាសាបាលីដូចជាអារយៈណាញាក់ខ្លួនអត់មានទេភាសាបាលីអារយៈអត់មានទេមានអរិយៈហ្នឹងប្រែថាបុគ្គលខ្ពង់ខ្ពស់ដល់អរិយៈនោះប្រែថាបុគ្គលល្ងងខ្លៅគេហៅមូនៅល្ងងហើយរយៈហើយហ្នឹងភាសាបាលីរយៈយើងហៅក្រៅថាមូហ្នឹងល្ងងហើយដល់អាកាសទៅជាចេះកំពូលបំពោះចឹងទៅបាទហ្នឹងយើងបន្តមកទៀតឥឡូវហ្នឹងឃើញថាអ្នកដែលធ្វើចោលហ្នឹងកុំឲ្យច្រឡំមានច្រើនណាថ្ងៃណាមានអ្នកខ្លះលួចអក្សរសាស្ត្រខ្មែរហ្នឹងទៅជាបល័យមកពីឥណ្ឌាអីចឹងទៅក៏មានលួចរបស់គេអត់មកពីឥណ្ឌាផងហ្នឹងខ្មែរមានតាំងពីបុរាណបកកើតដល់ខ្លួនឯងសោះជាងខែចម្លងពីឥណ្ឌាមកហ្នឹងហើយគេហៅធ្វើចោលជាធ្វើទៅអត់ឈប់អាកាលសម័យបារាំងយើងថាបារាំងវាណាហ៊ានថាចេះទៅគេយកតែសម្លាប់ខ្ញុំមិនបន្ទោសទេតែអាសម័យក្រោយហើយនេះយើងនៅតែធ្វើចោលរងការទៀតខ្មែរឈប់ធ្វើទៅចោលវាមកចំនួនហ្នឹងទៅតែខុសទៅតាំងទៅហើយនៅទុកធ្វើអីទៀតយើងកែខ្លះទៅយើងនាំគ្នារៀនឡើងវិញយើងកុំសម្លាប់គ្នាអ្នកចេះដឹងហ្នឹងជំនួសគ្នាតម្រាំរៀនបានទៅជាអ្នកចេះភាសាបាលីមួយណា10ព្រះភាសាឡើងចង់រូបសក់ដោយខ្ញុំសូត្រអ្នកម៉ូនឹងឡើងរូបដូចនេះចឹងបាទមិនចង់ធ្វើចោលទេខ្ញុំមិនតានោះខ្ញុំមកឈួតថាចុងក្រោយគេគេហៅមេគាបាទនេះនៅក្នុងពិភពលោកកំពុងតែឆ្លួតគ្នាដោយសារមេគានេះឯងដូចស្លាមនឹងមកសម្លាប់ខាងព្រះគ្រឹះចឹងអាហ្នឹងគេហៅមេគាតែឈួតនឹងមេគានឹងហើយវង្វេងអាហ្នឹងខ្លាំងជាងឈួត5យ៉ាងនៅខាងលើទៀតឈួតណាចឹងទៅអីណានៅនិយាយគ្នាបានណាឈួតមេគានេះអត់បានទេដូចអ្នកខ្លះចឹងយើងមកដល់ពីជរុំដបងណាមួយប្រកាន់ខាងពុំនេះមួយប្រកាន់ខាងសេរីចឹងទៅអាហ្នឹងហើយគេហៅឈួតនឹងមេគាអ្នកខ្លះហ្នឹងឈួតនឹងព្រហ្មញ្ញសាសនាហ្នឹងមិនឈប់សោះតែព្រហ្មញ្ញហើយព្រហ្មញ្ញទៀតទៅអត់ព្រមពិចារណាព្រហ្មញ្ញហ្នឹងផ្លូវអាក្រក់សោះហ្នឹងបាទសម្រាប់មនុស្សអីធ្វើបាបមនុស្សហ្នឹងនឹងកាន់យកធ្វើស្អីទៀតសម័យនេះហើយអាហ្នឹងយើងអត់ពិចារណាយើងឈួតទៅហើយដូចខ្ញុំអញ្ចឹងខ្ញុំឈួតដែរខ្ញុំឈួតនឹងស្រឡាញ់ពុទ្ធសាសនាស្កោនេះគុំណូពោធិសាសស្រឡាញ់ពុទ្ធសាសនាព្រះកែវសបៈហ្នឹងស្រឡាញ់ពុទ្ធសាសនាព្រះសេដ្ឋាមេត្រីហ្នឹងគេឯងថាព្រះស្អាមត្រីមិនទាន់បានប្រាស់ទេតែខ្ញុំឈួតតែម្នាក់ឯងនាំគេទៅមើលនេះរូបចម្លាក់ណានៅតែណាបងប្អូនខ្ញុំរៀនខ្ញុំនៅចាំទាំងអស់ព្រះអង្គលោកបានប្រាស់ហើយបានឆ្លាក់ទុកនៅតាណាគេថាឈួតមិនក៏ជាតែសោតដាក់គេទៅហើយក៏នាំគេទៅមើលទៀតទៅព្រោះព្រះអង្គលោកបានប្រាំងខ្ញុំមិនចេះអាការព្រះអង្គត្រាស់ដឹងដំបូងក៏គាត់គេថាលោកឈួតដែរអញ្ចឹងបើអ្នកឯងស្រឡាញ់ព្រះអង្គស្រឡាញ់តថាគតដល់គេថាឈួតអ្នកឯងកុំខឹងបានអ្នកឯងលើសាសនារបស់តថាគតបានហើយខ្ញុំហ្នឹងក៏សម្រេចចិត្តថាព្រះអង្គហើយបើគេថាខ្ញុំឈួតខ្ញុំនឹងវាឈួតណាស់ហើយព្រោះខ្ញុំជឿតែព្រះអង្គហើយព្រមជឿពួកគេអាហ្នឹងហើយឈួតនឹងមេគាហើយបងប្អូនហៅខ្ញុំឈួតទេខ្ញុំសប្បាយចិត្តណាស់ព្រោះខ្ញុំឈួតមែនប៉ុន្តែបងប្អូនក៏មានឈួតដែរសូមឲ្យយើងនាំគ្នាកែប្រែទៅឈួតខ្លះឈួតមិនល្អទេឈួតខ្លះឈួតជួយប្រទេសជាតិខ្លួនឯងជួយសាសនាខ្លួនឯងជួយអតតាខ្លួនឯងឲ្យមកជារបស់ខ្លួនឯងណាឈួតបាននោះក៏បានដែរណាឈួតទាំងយកជាសាសនារបស់ឯងថាមិនមែនខ្លួនឯងហ្នឹងអាហ្នឹងមិនដឹងថាម៉េចទេដោយបល័យអញ្ចឹងឈួតថាមិនមែនជារបស់ខ្មែរនាំយកពីឥណ្ឌាណាមកឥណ្ឌាអត់ចេះបល័យមួយម៉ាត់ផងបងប្អូនខ្ញុំមិនមែនខឹងនឹងអ្នកដែលថាបល័យយកមកពីឥណ្ឌាទេប៉ុន្តែបងប្អូនច្រឡំហើយបារាំងកុហកទេឥណ្ឌាមានចេះបល័យឯណាខ្ញុំសួរបល័យរងមានប្រមាណទៀតឥណ្ឌាឆ្លាតរួចទេណាចាខ្ញុំអាយុប្រមាណឆ្នាំផងឥឡូវនេះអាយុច្រើនហើយហ៊ានលោជាមួយខ្ញុំមើលបងឥណ្ឌាបាសសក់ឥឡូវ
បល័យនិយាយទៅដាក់ឌីរ៉ាទៅព្រោះឲ្យឥឡូវចេះច្រើនជាងការនៅក្មេងមិនអ៊ូទេដល់អាយុច្រើនទៅដូចថាយើងចងចាំបល័យហ្នឹងក៏កាន់តែច្រើនដែរហើយក៏វាចាស់ទុំបាទនិយាយមកយើងស្ដាប់បានអញ្ចឹងណាបាទចុងក្រោយចង់ជម្រាបសួរទៅកាន់លោកចៃកាំងមុននឹងយើងបែកគ្នានៅក្នុងសប្តាហ៍នេះបើសិនបើមានបុគ្គលម្នាក់លោកឈួតរហូតដល់3 4ដូចជាឈួតស្រីមានប្រពន្ធខ្លួនឯងហើយទៅយកប្រពន្ធគេមានលុយកាក់ច្រើនហើយទៅទិញស្រីក្មេងយកមកបំរើកាមតណ្ហាអញ្ចឹងមានទ្រព្យសម្បត្តិហើយប៉ុណ្ណឹងមិនស្កប់នៅតែបន្តលួចរហូតដល់លួចជាតិទៀតអញ្ចឹងទៅហើយរហូតដល់មានប្រព័ន្ធហ្នឹងហើយនៅតែឈួតនឹងអំណាចនៅតែបន្តអំណាចដោយអំណាចនឹងជារបស់គេក៏នៅតែទៀមនៅតែតោងយកមកវិញអញ្ចឹងឈួតរហូតដល់3 4អញ្ចឹងប្រសិនបើស្លាប់ទៅបរលោកអីអញ្ចឹងទៅថាតើបើតាមសាសនាប្រកោនិកុមនោដែលលោកតែងតែពោលអញ្ចឹងថាតើបុគ្គលរបៀបហ្នឹងនឹងបានទៅដល់ភពណាដែរទៅលោកចៃកាំងបាទនេះខ្ញុំសូមថ្លែងអំណរគុណដែរពាក្យថាឈួតនេះបើតាមពុទ្ធសាសនាបានសម្ដែងថាបុគ្គលទាំងឡាយបើឈួតនឹង6ប្រការនោះហើយបាទគឺបុគ្គលទាំងអស់នោះលុះស្លាប់ទៅរមែងតែងធ្លាក់ចុះទៅក្នុងនរកអវិជ័យនោះមិនបានត្រឡប់មកកើតជាមនុស្សវិញទេបាទហើយទីទាំង6នេះបាទគឺស្លាប់ទៅមិនបានត្រឡប់មកតែជាមនុស្សវិញទៀតបាទនេះចុះទៅក្នុងឋាននរកហើយប៉ុន្តែហើយមិនអាចត្រឡប់កើតជាមនុស្សវិញបានហ្នឹងគឺក្នុងការដែលខាងពុទ្ធសាសនាព្រះអង្គលោកបានសម្ដែងទុកអំពីការឈួតហើយដូចឈួតនឹងសាសនាអញ្ចឹងក៏ព្រះអង្គលោកបានសម្ដែងដែរចឹងបានខ្ញុំមានចិត្តទូណាបងប្អូនទោះជាខ្ញុំឈួតមែនពីរឿងសាសនាព្រះអង្គទាំង3នឹងជារបស់ខ្មែរប៉ុន្តែពេលខ្ញុំជួបខាងយេស៊ូទៅខ្ញុំក៏បត់បែនអញ្ចឹងទៅធ្វើម៉េចបើយើងមិនបត់បែនទេគេថាយើងបានរួមបានតបហើយណាមួយក៏យើងយល់ដែរតែយើងឈួតឲ្យចំពេកក៏យើងមិនបានរស់ដែរដល់ជួបជាមួយខាងអ៊ីស្លាមហ្នឹងទៅខ្ញុំក៏អ៊ីស្លាមគេទៅប៉ុន្តែគ្រាន់តែថាបើជប់មកជប់ទៅនឹងព្រះរបស់ខ្មែរណាអាហ្នឹងគេឈួតមាទាបាទឈួតនឹងជំនឿសាសនាអីអញ្ចឹងអាហ្នឹងក៏ជាផលលំបាកដែរប៉ុន្តែបើយើងឈួតមួយមានអីប្រហែលជាមិនជាទូធ្ងន់ប៉ុន្មានទេតាមមើលក្នុងសាសនាព្រះពុទ្ធលោកបានសម្ដែងថាបើសិនណាជាយើងមានអំពើល្អហ្នឹងបានច្រើនយើងបានជួយសង្គមជាតិយើងជួយនគរយើងជួយប្រជាជាតិយើងហ្នឹងឲ្យផុតពីទុក្ខភ័យព្រះអង្គលោកថាអំពើល្អដែលច្រើនហ្នឹងជួយយើងឲ្យផុតពីនរកហ្នឹងអាចមកកើតជាមនុស្សវិញបានអញ្ចឹងចោលដូចគ្នាដែរឥឡូវបើតាំងចិត្តថាឈួតនឹងធ្វើចោលយើងខំសាងអំពើល្អវិញទៅយើងជួយឲ្យប្រទេសជាតិរបស់យើងនឹងមានល្អប្រសើរវិញមកអាហ្នឹងប្រហែលជាស្លាប់ទៅមិនចូលនរកទេមិនប្រហែលជាបានត្រឡប់មកកើតជាមនុស្សវិញបាទប៉ុន្តែលើកលែងតែសម្លាប់មនុស្សបាទបើសម្លាប់មនុស្សដើម្បីបំពេញនៅមហិច្ឆតាឈួតនីលារបស់ខ្លួនហ្នឹងអាហ្នឹងមិនអាចទេបងប្អូនតែសម្លាប់មនុស្សហើយគឺការឈួតរបស់យើងហ្នឹងទុកជាមានទោសធ្ងន់ណាស់បាទព្រោះយើងធ្វើការសម្លាប់មនុស្សលោកចឹងអ្នកអត់ដែលសម្លាប់មនុស្សលោកមិនអាចវិលត្រឡប់មកកើតវិញទេគឺនៅក្នុងឋាននរកហ្នឹងរហូតហើយបាទប្រិយមិត្តអ្នកស្ដាប់វិទ្យុខ្មែរប៉ុស្តិ៍ជាទីមេត្រីលោកអ្នកទើបតែបានតាមដានស្ដាប់នៅនាទីស្វែងយល់ពីភាសាបាលីខ្មែរប្រចាំសប្ដាហ៍រៀងរាល់ថ្ងៃពុធឃើញថាមកដល់ទីចុងបញ្ចប់ហើយខ្ញុំបាទក៏សូមថ្លែងអំណរគុណទៅដល់ប្រិយមិត្តដែលបានតាមដានស្ដាប់នៅកម្មវិធីរបស់យើងហើយក៏សូមថ្លែងអំណរគុណផងដែរទៅកាន់លោកចៃកាំងដែលជាវាគ្មិនប្រចាំសប្ដាហ៍ហើយក៏សូមបញ្ជាក់ជាថ្មីម្ដងទៀតប្រសិនបើប្រិយមិត្តវិទ្យុខ្មែរប៉ុស្តិ៍មួយណាដែលមានចម្ងល់តាក់ទងទៅនឹងការបកស្រាយភាសាបាលីនេះក៏សូមអញ្ជើញតាក់ទងមកកាន់លេខទូរស័ព្ទ093 67 95 និង 85បាទសង្ឃឹមថារាល់ចម្លើយរបស់ប្រិមិត្តនឹងប្រគល់ជូនទៅលោកចៅកាំងដើម្បីធ្វើការបកស្រាយឲ្យអស់ចម្ងល់បាទសូមអរគុណសូមជម្រាបលាលោកចៅកាំងបាទសូមអរគុណហើយខ្ញុំក៏សូមអរគុណទៅដល់
វិទ្យុខ្មែរប៉វិញដែរជាមួយនឹងប្រជាពលរដ្ឋខ្មែរទាំងអស់ទាំងព្រះថេរានុថេរៈគ្រប់ព្រះអង្គទាំងអ្នកដឹកនាំប្រទេសជាតិទាំងអស់គ្នាគ្រប់ជាន់គ្រប់ថ្នាក់នឹងពេលដែលបានស្ដាប់ព្រះធម៌នឹងហើយបើគិតថាព្រះធម៌ដែលខ្ញុំបានសម្ដែងនឹងទៅខុសសូមកវត្តវាចោលទៅឆ្ងាយទៅឲ្យបើត្រូវទេយើងរើសយកទៅណាហើយធ្វើមិនទេភាសាបាលីវាមិនមែនជាភាសាសាមញ្ញដែលយើងអាចស្ដាប់យល់ខ្ញុំសង្ឃឹមថាអស់លោកនឹងនាំគ្នារៀនម្ដងតិចហើយនឹងមានចម្ងល់នឹងអាចជួយស្រាយឲ្យយើងបានយល់អំពីពាក្យបាលីដូចពាក្យថាឈួតចឹងដល់ពេលយើងបំបែកបាលីនឹងទៅមាន6យ៉ាងឯណោះបាទអញ្ចឹងមានភាសាបាលីនឹងយើងបកប្រែទៅតាមពាក្យខាងដើមបាទដូចជាឆអញ្ចឹងទៅវាមាន6យ៉ាងហើយខ្ញុំសង្ឃឹមថាបងប្អូននឹងយល់ថាឈួតនឹងមិនមែនមាន3ទេបាទឈួតមាន6យ៉ាងហើយផុតពីនឹងទៅទៀតខ្ញុំក៏សូមអំណរគុណដែលយើងនាំគ្នាស្ដាប់ព្រះធម៌ដែលសម្ដែងនិយាយអំពីព្រះទេរអាមេត្រីស្រីពោធិសត្វហើយភ្ជាប់ដោយសាសនាដើមរបស់ខ្មែរគឺបកោនីកុមនោពោធិសត្វហើយសូមឲ្យព្រះអង្គគ្រប់ព្រះអង្គបាទបដិឋានទៅដល់អស់លោកអ្នកទាំងអស់គ្នាទាំងគ្រប់ជាន់ថ្នាក់សូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនរកទីមានបានកើតកាលវាគុំតិចតិជុំទាំងអស់គ្នាសូមឲ្យព្រះធម៌អចមយាបច្ចវេទិថ្វាយ៉ាងជ័យប្រាំងបរិបតតាំងអ្នកមោពោធាយៈសូមឲ្យមានអាហារបរិភោគនិងបរិបូរឲ្យមានការប្រើប្រាស់របស់របរប្រើប្រាស់មានមាសមានប្រាក់ទ្រព្យសម្បត្តិអីស្មើគ្នាបាទសូមអរព្រះគុណ